EE Production $50,000 ឮហើយចង់ដាច់ផ្ងាទាំងប្រលឹមបើថ្លៃម្លឹងម្លឹងឲ្យបងដនដឹងស្រីតាមផ្លូវណាបេះដូងបងអើយបងដកខ្លួនហើយមិននៅតវ៉ាសូមបីតែឆ្កែឆ្មាក៏យំងេងាអានិនចិនបងបងកូនអ្នកក្រព្រឹកហូបបបថ្ងៃហូបសៀងឆាអូនញ៉ាំភីសាទៅណាមកណាអង្គរៈដើរអមស្រឡាញ់អូនណាស់ខកត្រង់ចាស់ចាស់មិនយល់ចិត្តបងធ្លាប់ជាគូក្រងបែប្រត់ស្នេហ៍ស្នងបងឈឺណាស់ទៅបើសិនជា50,000រៀលបងគិតថាគ្មានបញ្ហាតែនេះ $50,000មិនតិចឯណារកដល់សក់ស្កូវខ្មៅសក្រមានចាស់ទៅគង់ស្លាប់ដូចគ្នាទេបើផ្ដាំប្រាប់ពុកម៉ែអូនទៅសូភៈមង្គលសំខាន់ណាស់អូនហាងឆេងក្រមុំកំពុងឡើងថ្លៃខ្ពស់ដូចសសកំឡោះអ្នកក្រកំពុងតែភ័យវឹកវរដេកក្រុនឬមួយជាតិនឹងគ្មានសំណាងមានប្រពន្ធលាហើយក្រមុំព្រោះលុយក្នុងកងសល់សូន្យដុល្លារDollar ឮហើយចង់ដាច់ផ្ងាទាំងប្រលឹមបើថ្លៃម្លឹងម្លឹងឲ្យបងដនដឹងស្រីតាមផ្លូវណាបេះដូងបងអើយបងដកខ្លួនហើយមិននៅតវ៉ាសូមបីតែឆ្កែឆ្មាក៏យំងេងាអានិនចិនបងបងកូនអ្នកក្រព្រឹកហូបបបថ្ងៃហូបសៀងឆាអូនញ៉ាំភីសាទៅណាមកណាអង្គរៈដើរអមស្រឡាញ់អូនណាស់ខកត្រង់ចាស់ចាស់មិនយល់ចិត្តបងធ្លាប់ជាគូក្រងបែប្រត់ស្នេហ៍ស្នងបងឈឺណាស់ទៅបើសិនជា50,000រៀលបងគិតថាគ្មានបញ្ហាតែនេះ $50,000មិនតិចឯណារកដល់សក់ស្កូវខ្មៅសក្រមានចាស់ទៅគង់ស្លាប់ដូចគ្នាទេបើផ្ដាំប្រាប់ពុកម៉ែអូនទៅសូភៈមង្គលសំខាន់ណាស់អូនហាងឆេងក្រមុំកំពុងឡើងថ្លៃខ្ពស់ដូចសសកំឡោះអ្នកក្រកំពុងតែភ័យវឹកវរដេកក្រុនឬមួយជាតិនឹងគ្មានសំណាងមានប្រពន្ធលាហើយក្រមុំព្រោះលុយក្នុងកងសល់សូន្យដុល្លារទឹកជ
ិនសិនចង់តែម៉ាក់អ៊ីអ៊ីសេរីថ្មីជាប្រភេទ supplement សម្រាប់លក់តាម pharmacy ថ្នាំពេទ្យនិងតាមអនឡាញរីឯគុណភាពល្អលើមុនគុណនឹង10ដងជួយសម្រួលសម្រាលអាការៈក្រពះពោះវៀនចលនាឈាមដើរមិនស្មើល្អចុករោយឈឺសន្លាក់ដៃជើងឧស្សាហ៍កោះខ្ចល់បាញ់មិនបានសម្រានមិនលក់ខ្សោយកម្លាំងទុនដៃទុនជើងជួយសម្រួលសម្រាលអាការៈជំងឺជាច្រើនទៀតយ៉ាងមានប្រសិទ្ធភាពសម្រាប់បងប្អូនដែលចង់យកទៅលក់រាយឬបោះដុំបន្តសូមទំនាក់ទំនងទៅតាមលេខទូរស័ព្ទនិងផេក EE Black Nang ដែលមានសញ្ញាគ្រីបពណ៌ខៀវ